ដើមនោងទុំនេះផ្លែវាអញ្ចឹងពីដើមយើងរុះចានរុះឆ្នាំងអីគេប្រើតានោងនេះល្អឥឡូវគេប្រើអាចដែកប៉ុន្តែបើយើងសាកគិតឲ្យដល់ទៅយើងរុះអានេះល្អនេះគឺអត់ដូចអាចដែកយើងសប្ងៃទេហើយមកសាញ់ម៉ាញវាអាចដែកយើងសប្ងៃរុះឲ្យជក់ទឹកជក់ទឹកវាមានអាទឹកគឺទៅវាទៅជាបកមេរោគប៉ុន្តែសាញ់ម៉ាញអានោងនេះគឺអត់មានជក់ទឹកទេបងប្អូនគឺយើងយកលាងចានស្នាំងគឺបើថាសាប៊ូយើងដាក់សាប៊ូទៅវាអត់ជាប់អាលះបើអាចដែកយើងរុះតែ2 3ដងគឺវានៅល្អិលវាដូចអាចដែកខ្លះវាជាប់ហ្មងវាជាប់ជាប់ជាតិខ្លាញ់មិនតែបើអានោងនេះអត់ទេគឺយើងរុះទៅគឺស្អាតហ្មងគឺមានអារម្មណ៍ស្ទាបស្ទាបចានស្ទាបឆ្នាំងដែលយើងដាំដែលយើងលាងទៅគឺអត់មាននៅប្រទេសបតានេះល្អណាស់អញ្ចឹងពេលខ្លះយើងប្រើអារបស់ថ្មីដល់ពេលយើងនៅឃើញប្រើរបស់ចាស់មានអារម្មណ៍ថាអានេះល្អល្អល្អមួយយ៉ាងរបស់វាគឺទីមួយវាធម្មជាតិហើយយើងរស់បានមួយសេរីអញ្ចឹងអត់ខ្វះឲ្យប្រដាប់រូបឆ្នាំងនេះគេនេះកាលសម័យពីមុនគេរស់តានេះមួយនឹងផេះវារស់បានស្អាតហើយតែឥឡូវយើងមានសាប៊ូយើងដាក់វារស់មួយសាប៊ូទៅហើយមួយទៀតវាអត់ជក់ទឹកទៀតយើងរស់ហើយរយៈពេលតា4 5នាទីគឺទឹកដល់ជាប់ហ្នឹងគឺវាអត់ជក់វាវាស្ងួតចាស់វាយើងហាលអញ្ចឹងហើយបើអាចដែកម៉ែហើយរស់ពេលព្រឹកពេលល្ងាចឡើងមកជក់ទឹកដដែលអញ្ចឹងបងប្អូនអាចដូរមកប្រើនេះបាននេះហើយយើងអាចសាកល្បងប្រើវិញណាប៉ុន្តែបើយើងមានអាណងអាចប្រើបានបើយើងអត់មានជាងប្រើដៃធម្មតាទៅប៉ុន្តែបើសិនជាយើងធ្លាប់ប្រើខ្ញុំគិតថានេះវានៅតែល្អមិនមែនថាបុរាណទេប៉ុន្តែអានេះវានៅប្រើបានល្អបុរាណទេប្រើបានវាមើលសាញ់ម៉ាញ់ក្នុងអញ្ចឹងឥឡូវយើងចាប់ផ្ដើមរៀបចំយកវាទៅរុះចានឆ្នាំងធម្មតាវិញនេះវាអាចដៃយើងមានដែរប៉ុន្តែយើងរុះអានេះទៅវាស្រួលឥឡូវចង់រុះនេះវិញដូរពីរុះអាចដែកដែលគេលាងចានរាល់ដងហើយពិសេសអាចដែកនាំចូលអញ្ចឹងយើងប្រើរបស់បុរាណយើងវិញមើលវាល្អយ៉ាងម៉េចដែរនេះOK មានប៉ុណ្ណឹងទេbye bye.